នេះគេហៅព្រែកទឹកល្អអស់ហើយព្រែកទឹកល្អនេះចាក់ចូលទៅដល់សមុទ្រខាងក្រៅនឹងទៅដល់ប៉ះស្ដាច់លាយចូលគ្នាមែនបាទនៅកេរីសាគូមនុស្សចោះផាត់ទឹកហើយជីតម៉ូតូបានមកមកនេះប៉ាមកប៉ាជាផាតរបស់ជំរំមកគេនេះនៅឆាយខ្ពស់បង្កលោដាតាទៅមើលថ្ងៃរះមើលទឹកជ្រោះបើឥឡូវដាក់ដាស់គេសិនបងបាទឥឡូវដាក់ដាស់សិនទៅអេក្រោកលឿយទៅថតថ្ងៃរះថ្ងៃអីក្រោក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 អ្ហ៎អូនសំមួយទៀតសំមួយទៀតយ៉ាណា
លឹកអើចៃត្រៃអើចៃត្រៃតបងអើមួយម៉ាក់ហើយតតគ្នាពីរពីរពីរកូកាកូឡាស្ពនសឺដោយកូកាកូឡាខ្ញុំតែកាត់ចៃត្រៃពីកៅរបស់ខ្ញុំនេះតមានមនុស្សចូលមកមិញទាំងជាដើមនេះមកធ្វើជាមួកដើរដើម្បីខ្លាយអីគេលុបតែដឹងដើរថាអីគេចុចចិត្តស៊ីជាងគេប្រមាចំមនុស្សយើងអស់ហូបបានអត់ទេមិនចឹងប្រមាឲ្យវាសំសំឆ្នាំកាពះវាយើងយកទៅធ្វើឆ្នាំអញ្ចឹងវាសំដឹងស្អីស្អីខ្លះក្នុងកាពះវាអញ្ចឹងអាផ្លែហ្នឹងវាសំបន្តិចបន្តិចហ្នឹងគឺជារួមចំណែកមួយនៅក្នុងកាពះកម្មមាដែរហ្នឹងហើយវាចូលក្នុងដូចគ្នាថ្មីដើមមុនដែរជួយព្រៃមកកាប់ពីអើខំស្ដីយកជួសពីណាដឹងដាក់ខាងលុកអូម៉ៃមកមកដើម្បីមិត្តភាពអូម៉ៃអ่ะអញ្ចឹងចាំចង់ដេញមកផងនឹងតែមនុស្សនឹងចង់ណាតែជួយផងអូនិយាយឥឡូវដើមខ្សែជួយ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 នេះមកអ្ហាច
ទៅ មិន ថត មិន ថត វីដេអូ ឯង ឆាគេ ទៅ ណា ហើយ មិន បង ឡើង ឲ្យ ទួយ មិន ឡើង ឃើញ មិន ទេ 1 2 3 action បង ឈ្មោះ អី បាទ វ៉ត ឈ្មោះ អី ឈ្មោះ វ៉ន វ៉ន តកូល អី គេ តកូល អីកូនឈឹមវ៉នឈឹមវ៉នអូអត្រេនស៊ីសបងឈឹមវ៉នរស់នៅកន្លែងភូមិអូកេនេះតាំងពីឆ្នាំណាអូខ្ញុំនៅតាំងពីមុនរហូតខ្ញុំកើតទេវាចូល25ឆ្នាំមកបច្ចុប្បន្នហើយនៅនេះអាចប្រកបរបរឲ្យបានខ្លះខ្លួនតាមតាជេកចការធម្មតានៅមកចការអីគេចការធម្មតាចការជេកចការអីចការត្រូវអត់ទេត្រូវមួយឆ្នាំធ្វើម្ដងអញ្ចឹងទៅហើយដល់គេចឹងតាមគេតាមអីរហូតខោតែនេះយើងជួចូលឥឡូវយើងមកដល់កន្លែងស្ថាននេះពាកពាកបរានយើងហៅអូកៃអញ្ចឹងអានេះមានន័យថាចិត្តចិត្តដើមគាត់នៅនឹងពូចូលចាំចាំជុំពីសម័យមុនហ្នឹងដល់ពេលហើយគាត់ក៏ធ្វើបន់គាត់ថាគាត់ថាលោកដាក់ថ្ងៃគាត់ទៅធ្វើរោងហើយគាត់ទៅចានឆ្នាំងឯងហោះមកជួរោងអស់មានវាល់ហ្វាយរឿងហីក៏អោពាក្យពាក់ដូចយើងចាស់ពីដូចបងគាត់និយាយនេះចឹងក្នុងវ័យគាត់និយាយរឿងអោក៏អោបរានបរានអស់នឹងគាត់និយាយពីរឿងសម័យមុនហើយឥឡូវហ្នឹងក៏នៅដែរនៅគាត់និយាយហ្នឹងឯងប៉ិនឥឡូវសូវនិយាយលឺឯងគាត់ខ្ញុំទៅដល់ពីងហ្នឹងឆ្លៅណាពីងហ៊ុំឡើងងឹតឈឹងហ្មងហ៊ានចូលថាក្នុងហ្នឹងគាត់ទៅជីវគេលក់ទៀមបើហ្នឹងដារ៉ូឡើងទៅគេហ្នឹងដារ៉ូមានប្តីជួយទេដូរ៉ាអឺអូយបាក់មេឈើគេឡោះអ្វីអើយគេឡើងវាធាត់គេមិនឡើងរបៀបដាក់ស្គមអីណាអេខាងលក់ទៀមបើញ៉ៃទេហ៎ឲ្យមើលទៅចុះវិញណាយើងទៅវិញដល់នោះចាក់ហូនដៃចាក់ហូនដៃចូលវិញដល់នោះចាក់ហូនដៃទៅតាមណាហើយហើយគេឆ្លាតហើយកែឡើងអលេបាក់ដូចពេកបោះពេកដូចហាញ់ឆាក់យកចឹងហ៎យល់ទេហាញ់យកបាច់ហាញ់បាក់ចឹងអូតែតមកខំមិនលាក់ឡើងលើជិះចាំបន្តិចជិះលើមើលទៅតែជើងនេះជាប់នៅណាបានជើងនេះអាចមើលហើយលើបាយមើលឲ្យគាត់ឲ្យទប់គាត់ទៅតើទៅទម្លាក់មកអស់មកប្របលខ្លួនអស់ទេអឺចាំមកធ្វើម៉េចក៏ធ្វើទៅតែខ្ញុំបាក់ខ្លួនតែអើយអើលើគិតច្រើនម៉េចតាមឲ្យតែប្តីម៉េចបើប្តីគិតធាត់ជួយបានផងណាយាយទេវាត្រូវទេមើលបងខ្ញុំមិនរួចទេបងខ្ញុំមកចាំអញជាមួយមកបាទចុះទៅបាទចុះជន់ឈើនោះមកកាន់អាហ្នឹងឈើជាច្រកលោតណានេះលោតបងកុំលេចមួកខ្ញុំណាណាងលោតទៅឲ្យតែគេនៅលើមួយនោះម៉ៃម៉ៃបងមកចុះមកបងតែកណ្ដោះទៅនោះទៅនោះអត់បានទេមកវិញអត់ទៅមិនបងក៏ទៅដល់ណាហើយបាក់ទៅដល់ហ្នឹងណាបងក៏ទុយប្រែវាចោលហ្នឹងឯណាដាក់កប៉ៅវាទៅវិញណាបាពូលអាមុខអឺមកដល់មកយកនោះចង់នេះបងក្បាលបាច់ខ្លៃវាទៀតក្បាលចុងទៅឡើងខ្លាំខ្លាំហ្មងហ្នឹងឯងនៅក្លាមបូឌីខ្ញុំវិញហ៎ក្លាមបូឌីអូខេខាងនេះជាប់តែកលៀនហ្នឹងជាប់កលៀនហ្នឹងឡើងបាយគេបាយបាយបាយបាក់បាពោះហៃមកអត់ទេយើងទេមកតែយើងទេណាអឺជួយខ្ញុំថាទុបអីណាទុបមិនកើតមកយកយកឡើងកាត់អឺទីឡើងគេខ្លាចកាត់ហៀតចូលណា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 ទៅអាចធ្វើបានហើយអូខេឡើងអូននេះមកលឿនឡើងស្រោតស្រោតមកចាំចាំកលាក់បាទមិនចាំខាងនោះខាងនោះខាងនោះធ្វើបានហើយចាំងេអាចហត់ចុះអីគេយកបាត់ពិសោធន៍ហើយអញវិញអ្នកសិកានេះជាចាំងងក់នៅក្រោមតែចាំនិយាយថាឡើងចឹងសុវ័យអូអញគួយសើចមានរឿងមួយទៀតបើសិនឡើងសុបាយថ្ងៃណាជុំគ្នាឡើងភ្នំអរ៉ាល់តោះបងតែលោកមុនយើងទៅដល់តែធ្វើជើងភ្នំអូបើឆ្លាប់ទៅដែរជើងភ្នំជើងភ្នំអូបើទៅឡើងឲ្យបានផុតខ្ញុំអត់មានឡើងអូជីតូហ្នឹងអឺជើងអានឹងដល់កន្លែងហើយគេទៅដល់ខាងក្រូចមកពីអរអង្គ
đám này cái hai cái đám đuôi chẳng hay ở pi sơ mai apot cái chích dụng mơm với này ní như tờ hộp á phần tay ở chết phơ đuôi nhưng mà ở chết phơ thế cứ ngọm phơ ngọm ខ្ញុំហាត់ឡើងរបស់កតាតទៅបិទវាពីទីខ្ញុំទៅបិទអញ្ចឹងដល់ការអញ្ចឹងបិទវាទៀតហូតនេះវាព្រួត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 ព្រួ
mà em adventure ở giáo vậy nè bông à bộ ran này bạn bong cắt cắt mũ ơi mũ làm mấy cái bong à nắng riêng phnom nhưng ai cắt thơ nị bạn đó thơ mũ của bạn chưa mơ khả năng công viên trực tiếp mà bạn miền nên dừng thay nhiều chuyện tận năng nhỏ là bà sẽ ngay xong rồi cái loại tiền của làm chút như này sẽ tổ người thành rồi kia rồi sòn hộp chơi nhâm chơi nhâm ngoan sân chơi cái nhâm ngoan sân dùng cái ngay dùng cái khác nó sòn thì dùng cái
mong mùi chia cái tập ban là hát ngày trăng ngày nay tập mong chạy đi tức là ôm luôn bong em mà bong ai ai bị hả bong em ôm miên ngạc ngay mà thật kia nó chết giống vậy ta bong ngay mà bong ơi ngon tập dụng chết con chị khuyên phí mà ai dụng chết đi bộ bờ sân dịch bật họ đã muốn nó ba mẹ bong tí hai mình chết ngon là gì nào? Trong cái hạt đất giống chay tê rồi. Bộ đất đam với cậu bán. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.